นางนาคุณทำมังกรโลกอ้าวเอาหน้าថ្ងៃនេះម៉ែណាត់ខាងធនាគារគេមកឲ្យម៉ែគិតថាប្រចាំផ្ទះយើងកូនណាយកលុយព្យាបាលម៉ែខ្លះហើយនឹងទុកទិញអីហូបខ្លះមែនទេចាអឺឯងទៅយកទឹកម៉ែហូបតិចមកចាម៉ែចេះប៉ុណ្ណេះអង្ជ័យបាន700ហ្នឹង700ស្អី500ពេកអូយយអូមីងមីងព្រោះបាទមកទៅមីងបាទស្អីណាផ្ទះណាមីងថាដាក់ប្រចាំផ្ទះណាមីងផ្ទះហ្នឹងក្មួយអស់ហើយហ្នឹងតែមានអីមកដាក់ប្រមាណពួកមីងចង់ដាក់1000ក្មួយអូយ1000ស្អី700នេះច្រើនពេក700ស្អីផ្ទះឡើងអាលួយដូចសបុកកដោហើយទៅរកដាក់700 500ហ្នឹងណាស់នេះអូយមិនក្រាន់ទេ1000ក្រាន់ទេខ្មោច500នេះអាណិតនេះឃើញឯងឈឺខាងនេះនេះនេះកូនមីឯងមែនទេចាកូនខ្ញុំតែមកក្រាន់នឹងឯងខ្មួយកូនមីឯងក៏ស្អាតដែរក្មួយយ៉ាគេធ្វើការនៅកន្លែងផាត់មុខសំអាងកាអីហ្នឹងបានជាស្អាតណាគេអត់ជឿថាកូនមីងទេកាលនោះមីងធ្វើការជាមួយនឹងខាងអិនតាក់នោះមីងធ្វើអនាម័យហើយក៏បានគ្នានឹងអាអិនតាក់នឹងបានមួយនឹងឯងគេក៏ទៅបាត់ទៅណាក្មួយចាំកូនតែឯងមករហូតហ្នឹងអូផ្ទះនេះដាក់បាន100000 100000ចង់200000ផងទៅចង់ដល់200000ដុល្លារក៏បានទៅវ៉ាវអត់ទេនិយាយមែនមានន័យថាមានដើមស្វាយមានណែពីងទឹកសំខាន់ពីងទឹកដូចធម្មតាហ្នឹងហើយសំខាន់វាមានគម្របហើយគម្របវិញវាមានអាប្រហោងទៀតអាហ្នឹងបើកមកចុះតិចអូថ្លៃណាស់មីងហើយមីងឯងជិតមើលតសនេះសើកញូនេះវាថ្លៃអាសកញូនេះអូយមែនទេដើមប្រេងខ្យល់តើណាប្រេងខ្យល់ក៏អានេះក៏ខ្លឹមប្រេងខ្យល់ហ្នឹងខ្លឹមប្រេងខ្យល់ងាយរកទៀតដូចខ្លឹមមួយទៀតនៅខែទៀតហើយណាមួយមានឡូវក៏ឯងទៅណាឡូវស្រុកនេះឡូវនោះវាថ្លៃនឹងអញ្ចឹងតើជារួមទៅផ្ទះនេះអាចដាក់បាន100000 100000ហើយនឹងពួកលោកឯងនឹងវាយតម្លៃមិនហ្នឹងផ្ទះប៉ុណ្ណឹងណាវាយតម្លៃឲ្យគេខ្ចី100000ដុល្លារ1000ហ្នឹងវាពេកហើយផាជប់ដងចិត្តបងស្មោះស្ម័គ្រស្រង់កែវោលែកស្នេហ៍បងជុំពាក់លើស្រីដើរចេញមិនរួចចិត្តគួចលួចស្នេហ៍ចរណីញប់ញោហារតីខ្លាចស្រីមានចាំងរក្សាកាពេញក្របពុំក្លិនងុំជាប់ប្រានវងភ័ងកលយានប្រៀបបាននឹងដួងច័ន្ទថ្លាចង់ស្ទងទៅថ្នមបីបមអូនក្នុងហាត់ថាបងសុំបីផ្កាថារៀងសាមិនអោយស្រពូនហេតុណាវៃបានជាស្រីនាងនៅស្ងៀមមិនស្ដីធ្វើរឹកអំអៀនអោយបងក្រំក្រៀមព្រូតែអូបើមិនប្រណីបងច្បាំងរីរៃស្គមខ្លួនកុំ
អើយបងខ្សៃព្រោះអូននឹងនួនសូមស្ងួនមេត្តាផ្កាអូនមានឆោមប្រឡោមចិត្តបងលួចស្នេហ៍នួនល្អងមួយមងចង់ស្និទ្ធកាយាធ្វើមកដេចនឹងបានបើខ្ពងដូចដួងតារាសូមចិត្តបុប្ផាអូនមេត្តាដល់ស្នេហ៍បងផងចិត្តបងលួចស្នេហ៍នួនល្អងមួយមងចង់ស្និទ្ធកាយាធ្វើមកដេចនឹងបានបើខ្ពងដូចដួងតារាសូមចិត្តបុប្ផាអូនមេត្តាដល់ស្នេហ៍បងផងបងមិនគាត់មានស្នេហាទេអូនអូនអាចដើរស៊ើបចុះដែលឮសូរពាក្យមានណាដែលមិនចេះមានស្នេហាអញកុំជឿវាអាមួយនឹងខូចអាមួយនឹងខូចណាអរឯងស្លាញ់បងមកលឿស្លាញ់បងមនុស្សល្អស្លាញ់បងទៅអូនបងមិនដើរជាប់មានស្នេហាទេអូនអូនមើលតែតាគៀកបងគឺមិនទាន់ធ្លាក់ទេអូនឯងសួរគេមើលម៉ាប់ភូមិម៉ាស្រុកដែលឮល្បីអាពាក់មានស្លាញ់អាណាបានមួយអត់ដែរទេអូនយាយទូសັບរបស់យប់គឺយាយមួយលោកទេអូនបងមិនជឿបងបងហ៊ានស្បត់ជូនប្រធរនីជូនលោកខែមានមេឃមានដីស័ក្តិសិទ្ធិអូនមើលចុះស្បត់ចំពោះដីថាខ្ញុំស្លាញ់តែអូនមិនអាគុណអូនស្លាញ់បងទៅខូចតែអាមួយនេះក៏ខូចណាគប់ជឿវាអុយខ្ញុំមកដងយកណាគេនេះអូនឲ្យបងស្អីក៏បងដែរអូនចាំបានលោកខែមកយកលោកខែឲ្យអូនឲ្យចង់ឲ្យបងចុះក្នុងពងម៉ាំងអូនចុះក្នុងពងម៉ាំងគាត់ឃើញវានិយាយខកណាបងពីណាមកឯងស្លាញ់ខ្ញុំមែនមានណាគេហេតុបងជីវិតដើម្បីខ្ញុំអត់ចោះបងបងស្លាប់អេវាមានអាពេលមីវាភ្លឺមអត់អត់ទៅរត់ចូលឡានងាប់បាត់មកអែមឯងនេះវិញអោយយើងផ្សំទៅនេះដែរមកកាអូនមានឆោមប្រឡោមចិត្តបងលួចស្នេហ៍នួនល្អងមួយមងចង់ស្និទ្ធកាយា